មហាការុណិកាណថងញយសាករៈបរគងវណ្ឌេនិពុណកម្ភិរៈវិចិត្រនយៈទេសនាខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទ្រង់មានព្រះហឫទ័យត្រជាក់ដោយមហាករុណាទ្រង់ដល់នៅត្រើយនៃញយធម៌ទ្រង់សម្ដែងនៅព្រះធម៌ដ៏មានន័យវិចិត្រល្អិតជ្រាលជ្រៅវិជាចរណៈសម្បន្នាយេណនិយន្តិលោកតោវណ្ឌេតមុតតមង្ធម្មង សម្មាសម្ពុទ្ធពូជិតាំងព្រះសម្មាសម្ពុទ្ធនិងព្រះអរិយសាវកទាំងឡាយបរិបោដោយវិជានិងចរណៈតែងចេញចាលោកដោយព្រះធរណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធរនោះជាធរគង់គួរបំផុតដែលព្រះសម្ពុទ្ធគ្រប់ព្រះអង្គបូជាសិលាដេគុណសម្បន្នោធិតោមគ្គផលេសុយោវណ្ឌេអរិយសង្ឃទាំងពុញ្ញខេតាំងអនុត្តរាំងព្រះរាជសង្ឃអង្គណាបរិបោដោយគុណមានសីលគុណជាដើមតាំងនៅក្នុងមគ្គនឹងផលខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះរាជសង្ឃអង្គនោះជាស្រ័យបុណ្យរកស្រ័យបុណ្យនេះទៀតឲ្យក្រៃលែងជាគ្មានចំណែកឯបុគ្គលដែលមានភ្នែក2គឺជាបុរសបុគ្គលដ៏ប្រសើរណាបុគ្គលដ៏ប្រសើរធម្មលទ្ធេហិភោគេហិឧទ្ធានាធិកតាំងធនังតដាទិសេដ្ឋសង្កប្ពោអភ្យកមនសោនរោគឺបុគ្គលដែលមានភ្នែក2នេះគឺជាបុគ្គលដ៏ប្រសើរហើយរមែងជាអ្នកមានសេចក្តីសង្ស័យនឹងទៅប្រះហើយជាបុរសបុគ្គលដ៏ប្រសើររមែងឲ្យនៅទៀនណាគឺថាជាអ្នកបុគ្គលប្រកបទៅដោយធម៌ឬថាបរិបូរទៅដោយទ្រព្យសម្បត្តិដែលបានមកដោយធម៌ទ្រព្យសម្បត្តិទាំងអស់ហ្នឹងគឺជាទ្រព្យសម្បត្តិដែលបានមកដោយធម៌ហើយលោកក៏លះបង់នៅទ្រព្យសម្បត្តិដែលលោកប្រឹងប្រែងស្វែងរកបានមកដោយធម៌នឹងទៀតអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់បញ្ចប់មកថាអន្តញ្ញចឯកចក្ខញ្ចអរកាបរិវជ្ជយេទ្វិចក្ខុងបណៈសេវេថាសេដ្ឋំពុរិស័កពុគ្គលំគឺបុគ្គលគប្បីវានៅបុគ្គលខ្វាក់ផ្នែកផងបុគ្គលមានផ្នែកមួយខាងផងនឹងឲ្យពីចងាយតែគប្បីសែបគប់នៅបរិសុទ្ធបុគ្គលដ៏ប្រសើរដែលមានផ្នែក2គឺមានផ្នែកស្វែងរកទ្រព្យសម្បត្តិក៏ប្រកបដោយធម៌ក្នុងលោកនេះផងយល់ដឹងចេះធ្វើទានណាលះបង់នៅទ្រព្យសម្បត្តិដែលខ្លួនបានមកដោយធម៌នឹងផងសែបគប់ត្រឹងត្រូវអញ្ចឹងទៅអ្នកដែលបរិសុទ្ធដ៏ប្រសើរនឹងរមែងដឹកនាំយើងណាគាត់ជាអ្នកឲ្យទានក៏ដឹកនាំឲ្យទានរសាសិលក៏ដឹកនាំឲ្យយើងរសាសិលហើយចូលទៅរកប្រពុតប្រធរនិងប្រសងបានស្ដាប់ហើយយល់ដឹងនៅពិធីបដិបត្តិកំចាត់បងនៅកិលេសជាអ្នកមានសិលចម្រើននៅសមាធិបំពេញនៅវិបស្សនាបញ្ញាហើយបានឃើញនៅសង្កតធរដោយនាមរូបបរិឆេទញ្ញាជាដើមរហូតដល់កោត្រភូមគ្គផលនិព្វានក៏បានសម្រេច